เนี่ยได้ปราบปราวีซาการ์ดหรือก็มาสเตอร์การ์ดประหยัดออกเลยปีกองโรลิงประสันบาเนี่ยมันดังเทคนิคต่อยต่อยเตียงออนี่Visa card ឬក៏ Mastercard វាគឺជាមធ្យោបាយទូទាត់មួយដ៏ពេញនិយមបំផុតលើអនឡាញនិងឆ្លងប្រទេសផងដែរក៏ប្រតែភាពពេញនិយមនេះហើយទើបការទាំងអស់នេះក៏ជាផ្ទៀងស៊ីបមួយពីពពួក hacker ផងដែរដោយមានការព្យាយាមវាយប្រហារនិងលួចលុយពីគណនីជាច្រើននាពេលកន្លងមកដោយឃើញមានជាច្រើនករណីនៅក្រៅប្រទេសជាស្ដែងយើងក៏ឃើញមានករណីខ្លះនៅក្នុងស្រុកខ្មែររបស់យើងផ្ទាល់ហើយក៏មានការលួចបន្លំលួចយកលេខទាំងនេះទៅប្រើប្រាស់ធ្វើឲ្យសុកសុក account ធនាគារកាត់លុយចេញពីកាតរបស់អ្នកដោយមិនដឹងខ្លួនផងដែរដូច្នេះហើយនៅក្នុងវីដេអូមួយនេះយើងនឹងចែករំលែកនៅTechnic ខ្លះៗដើម្បីជាខែលមួយសម្រាប់ការពារនៃការលួចលុយពីកាត Visa card ឬក៏ Mastercard របស់លោកអ្នកទី1អ្នកគូប្រើប្រាស់កណនីលើកទី1ត្រង់ចំណុចទី1នេះគឺមានន័យថាអ្នកគួរតែប្រើប្រាស់គណនីយ៉ាងហោចណាស់ពីរក៏ប្រសតែអ្នកអាចមានជម្រើសមានន័យថាគណនី Visa card ឬក៏ Mastercard គឺអ្នកមិនចាំបាច់ដាក់លុយចូលនោះទេត្រូវការចាយឬត្រូវការកម្មង់ទិញរបស់អ្វីតាមអនឡាញសូមអ្នកដាក់លុយចូលគណនីរបស់អ្នកហើយគណនីមួយផ្សេងទៀតនោះអ្នកអាចដាក់លុយប្រើចាយធម្មតាទី2អ្នកគូតែបង្កកាតទុកសិនក្នុងករណីមិនចាំបាច់ប្រើហើយនៅពេលណាដែលអ្នកត្រូវប្រើសូមអ្នកបើកវាមកវិញការបង្កកនេះវានឹងមិនអាចប្រតិបត្តិការផ្សេងផ្សេងបាននោះឡើយហើយបើសិនជាមានករណីឆ្លោះឆ្លួយ hacker ដែលលួចលេខកាតរបស់អ្នកបានក៏មិនអាចប្រើប្រាស់កាតរបស់អ្នកបានដែរទី3សូមកុំភ្ជាប់កាតរបស់អ្នកទៅកាន់គេហទំព័រដែលអ្នកមិនស្គាល់ច្បាស់នៅត្រង់ចំណុចទី3នេះយើងសូមដាស់តឿនទៅកាន់លោកអ្នកទាំងអស់គ្នាដើម្បីបង្ការករណីគេហទំព័រទាំងអស់នោះត្រូវបានវាយប្រហារអាចគ្រោះថ្នាក់ដល់កាត Mastercard ឬ Visa card របស់យើងហើយករណីផ្សេងទៀតអាចកាត់សេវាកម្មណាមួយដែលយើងភ្លេចខ្លួនច្រឡំចុច Subscribe ផងដែរទី4មើលកម្មវិធីឲ្យបានច្បាស់លាស់មុននឹងចុចប្រើប្រាស់មុននឹងចុចប្រើប្រាស់ឬចុចអនុញ្ញាតឲ្យកម្មវិធីទាំងនោះអាចកាត់លុយបានចេញពីកងរបស់អ្នកត្បិតតែកម្មវិធីខ្លះដាក់ឲ្យប្រើប្រាស់ឥតគិតថ្លៃក្នុងមួយសប្តាហ៍ឬមួយខែដំបូងក៏ពិតមែនក៏ប៉ុន្តែបន្ទាប់មកវានឹងចាប់ផ្ដើមកាត់លុយរបស់អ្នកជាបន្តបន្ទាប់ទី5ឧស្សាហ៍ឆែកមើលក្នុង payment subscription លើទូរស័ព្ទដៃរបស់អ្នកអ្នកគួរតែចូលទៅឆែកមើលនៅក្នុង payment និងត្រង់ចំណុច subscribe សិននៅលើទូរស័ព្ទដៃ smartphone របស់អ្នកប្រសិនបើមានការជាវកញ្ចប់សេវាកម្មអ្វីប្រចាំខែនោះវានឹងលោតបង្ហាញនៅកន្លែងនេះហើយអ្នកក៏អាចចូលទៅបិទការជាវទាំងអស់នោះបានផងដែរដើម្បីចូលទៅឆែកមើលក្នុង payment និង subscribe សិននៅលើទូរស័ព្ទដៃរបស់អ្នកនោះសម្រាប់ប្រិយមិត្តដែលប្រើប្រាស់ទូរស័ព្ទប្រភេទ iPhone អ្នកទាំងអស់គ្នាចូលទៅកាន់ setting ហើយស្វែងរកពាក្យថា subscribe សិនបន្ទាប់មកអ្នកនឹងឃើញរាល់ការជាវសេវាកម្មផ្សេងៗរបស់លោកអ្នកហើយលោកអ្នកអាចធ្វើការបិទវាបានដោយឡែកសម្រាប់អ្នកដែលប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Android លោកអ្នកចូលទៅកាន់ Play Store ហើយស្វែងរកពាក្យ Payment and Subscription បន្ទាប់មកអ្នកចុចនៅលើពាក្យថា Subscriptions នោះវានឹងបង្ហាញរាល់សេវាដែលអ្នកបានជាវទាំងអស់ហើយបន្ទាប់មកលោកអ្នកអាចធ្វើការបិទរាល់សេវាកម្មទាំងអស់នោះបានបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនេះគឺជាតិចនិចតូចតូចបំផុតដែលលោកអ្នកគូតែដឹងដើម្បីជាខែលអាចការពារលុយរាប់ពាន់នៅក្នុងកាត Visa ឬ Mastercard របស់លោកអ្នកបាន។